បៃត្មីនេះគឺមានកសិករម្នាក់នៅខេត្តកំពង់ឆ្នាំងបានប្រកាសតាម Facebook មកខ្លួនដ៏លើកនៅពាកខ្លីៗថាជីវិតគាត់កំសត់ពេកហើយខំធ្វើចម្ការតែពេលប្រមូលផលអត់មានអ្នកទិញនេះគឺជាសារមួយដែលបញ្ជាក់ឲ្យឃើញថាកសិករយើងមួយចំនួនក្រៅពីការដាំស្រូវដែលកំពុងតែត្រូវប៉ាន់លក់ទៅក្រៅប្រទេសសម្បុកដាំរហូតដល់អត់មានទឹកសម្រាប់ប្រើប្រាស់គ្រប់គ្រាន់នោះមានកសិករឬកូននារីម្នាក់បានប្រកាសគាត់បានដាំឥឡឹកបាន3ហិកតាប៉ុន្តែដាំឲ្យគឺ លោកអត់ចាញ់នេះគឺជាសារមួយដែលបង្ហាញឲ្យឃើញថាគាត់ដាំនឹងបង្ដឹងយកគោលការណ៍អីមកតាមឬក៏ជាដំណាំបបីនេះរបស់គាត់ឬក៏គាត់ដាំទៅតាមអនុសាសន៍របស់ខាងក្រសួងកសិកម្មឬក៏ខាងក្រសួងពាណិជ្ជកម្មដើម្បីឲ្យមានតម្រូវទៅតាមទីផ្សារហើយបើប្រៀបធៀបជាមួយនឹងរបាយការណ៍របស់ខាងក្រសួងសេដ្ឋកិច្ច ឬកុកស៊ុមពាណិជ្ជកម្មឬវិស័យកសិឧស្សាហកម្មកម្ពុជាបាននាំចេញទៅក្រៅប្រទេសនោះគឺក្នុងកម្រិតតម្លៃដល់ទៅជិតទៅ4ទៅ5000លានដុល្លារឯនោះតែហេតុអីក៏មានកសិករខ្លះ អរលោកមិនមានផលិតផលដើម្បីរុញចេញទៅតាមច្រកឬកញ្ចប់របស់ខាងរបស់ប្រទេសកម្ពុជាយើងចេញទៅក្រៅដូចគេហើយនេះយើងមកមើលលំពីការលើកឡើងរបស់សារព័ត៌មានក្នុងស្រុកមួយបានលើកឡើងថាពេលថ្មីថ្មីកន្លងទៅនេះមាននារីម្នាក់បានប្រកាសក្តែងក្តែងថាជីវិតកំសត់ពេកហើយខំធ្វើចំការតែពេលប្រមូលផល អតមានិះទិញនារីរូបស្រស់នេះបាននិយាយទៀតថាឥលឹកលក់មិនចាញ់ទុំពេញដីគ្មានឈ្មោះមកទិញតើឲ្យខ្ញុំរំពឹងអ្វីជាមួយគ្នានោះនាងក៏បានទទូចសូមឲ្យមហាជនជួយទិញឥលឹកដែលទីតាំងចាំការស្ថិតនៅក្នុងឃុំក្រាំងលាវស្រុករលាភៀខេត្តកំពង់ឆ្នាំង ប្រកាសណាស់ពាក់ព័ន្ធទៅនឹងពជាកសិករធ្វើកសិកម្មលុះពេលប្រមូលផលរោគទីផ្សារมันបាននេះគឺតែងតែកើតមានច្រើនករណីដែរហើយក៏ជាដំណឹងគួរឲ្យសោកស្ដាយចំពោះកសិករខ្មែរដែលខិតខំនាំដោះបានផលហើយបែរជាគ្មានអ្នកទិញទៅវិញតាមរយៈនេការរៀបរាប់នៅក្នុងវីដេអូរបស់នារីខាងលើនេះដែរជាកូនម្ចាស់អ្នកលក់ឫក បាននាយីរៀបរាប់ឲ្យដឹងថាឪពុកនាងខិតខំណាស់ដោយខំធ្វើការក្រោមថ្ងៃក្តៅខំជួរសបាញ់ឆ្នាំតាជីនិងកំឡាំងសពសារពើគ្រប់បែបយ៉ាងដោយក្នុងមួយហិកតាដៃដែលជាចម្ការឥលឹកនេះគឺត្រូវចំណាយប្រមាណជា2លានរៀលគឺប្រហែលជា500ដុល្លារហើយបានដាំដំណាំឥលឹកប្រមាណជា6 7ហិកតាណោះយ៉ាងណាមិញមនុស្សល្អទេវតាតាមជួយ ដោយពាកចាស់ពូលថានៅក្នុងគ្រួសក៏មានលៀបក្រោយពីការធ្វើការផ្សព្វផ្សាយជាហូហែអំពីប្អូនស្រីដែលស្រែកអង្វរឲ្យបងប្អូនយើងជួយរឿងឪលឹកទុំតែគ្មានអ្នកទីញនោះពេលនេះឃើញមានបងប្អូនយើងជួយទីញបានច្រើនរហូតដល់ចិត្តអស់ពីចម្ការទៅហើយ តែក៏មិនចំណេញនោះដែរគឺបានប្រាក់ខ្លះៗគ្រាន់តែឲ្យថ្លៃក្រពុយគេតែប៉ុណ្ណោះបើតាមម្ចាស់ឥលឹកបានប្រាប់ឲ្យដឹងទៀតថាខ្លួនបានលក់ឲ្យហើយដោយសอลតែនៅក្នុងចំណការបន្តិចតែប៉ុណ្ណោះ ហើយខ្លួននៅតែបន្តការដាក់ដុសដំណាំឲ្យលักษณ์នេះបន្តទៅទៀតបើទោះបីជាខ្លួនខាតឬក៏ចំណេញយ៉ាងណាក៏ដោយលឺពីនេះចាស់ឲ្យលักษณ์ក៏បានត្អូនត្អែដែរថាកាលពីឆ្នាំមុនឲ្យលักษณ์ដាក់បានផលតែលិចល ུང་ ទៅដោយសារទឹកភ្លៀងធ្វើឲ្យដំណាំខូចខាតអស់ ក្នុងឆ្នាំនេះដាំបានផ្លែផ្កាល្អតែใบជាលក់មិនដាច់ពេញចម្ការហើយទម្រាំលក់ចេញអស់គឺខាតទៅទៀតតាមរយៈបົດសិទ្ធិជាមួយអ្នកសារព័ត៌មាននៃកាសែតកសន្តិភាពអ្នកស្រីអ៊ុំសរិនត្រូវជាមដាយរបស់នារីដែលផ្សព្វផ្សាយតាមបណ្ដាញសង្គមបានប្រាប់ឲ្យដឹងថាពេលនេះលក្ខរបស់អ្នកស្រីដែលមានទីតាំងនៅខេត្តកំពង់ឆ្នាំងនោះ បានលក់ចិត្តទៅហើយអ្នកស្រីបន្តថាក្រោយការផ្សព្វផ្សាយតាមបណ្ដាញសង្គមរួចក៏មានឈ្មោះមកទិញជាបន្តបន្ទាប់តែការលក់នេះมันបានកម្រៃរួចថ្លៃតដើមនោះទេពោលគឺក្នុង1ហិកតាអ្នកស្រី អូសរិនដែលជាម្ចាស់អលักษณ์ប្រាប់ថាលក់ប៉ានមួយលៀន100000រៀលដោយការលក់នេះគឺអ្នកស្រីឡៃឡុងមិនបានរួចខ្លួននោះទេអ្នកស្រីបន្តថាមូលហេតុដែលសារតែកន្លងទៅនេះត្រូវចំណាយទៅលើថ្លៃថ្នាំជីការភ្ជូររស់គ្រាប់ពូជជាដើមហើយគ្រាប់ពូជក្នុង1គីឡូជិត100000រៀលបាត់ទៅហើយដូច្នេះឆ្នាំនេះអ្នកស្រីគឺខាតហើយក៏មានការសោកស្ដាយផងដែរនៅពេលដែលដំណាំរបស់អ្នកស្រីលក់មិនបាន ចេញនោះលោកស្រីឧបសរិនដែលមានវ័យ57ឆ្នាំបានបន្តថាគ្រូននឹងស្វាមីបានដាក់ដំណាំអលักษณ์នេះអស់រយៈពេល10ឆ្នាំកន្លងមកហើយតែក្រោយខាត2ឆ្នាំជាប់គ្នានេះអ្នកស្រីក៏នៅតែបន្តដាក់ព្រោះសពថ្ងៃនេះអ្នកស្រីពឹងផ្អែកតែទៅលើដំណាំនេះតែមួយមុខតែប៉ុណ្ណោះបើទោះបីជាខាតឬក៏ចំណេញក៏អ្នកស្រីនៅតែបន្តដាក់ដំណាំដដែលដើម្បីបានថវិកានៅក្នុងការផ្គត់ផ្គង់គ្រួសារនិងចិញ្ចឹមកូនចៅផងដែរជាចុងក្រោយអ្នកស្រីពិតជាអរគុណ ដែលបានជួយទិញអិលកអ្នកស្រីឲ្យបើទោះបីជាឆ្នាំនេះខាតឆ្នាំក្រោយៗទៀតអ្នកស្រីក្នុងនាមជាប្រជាកសិករខ្មែរក៏នៅតែបន្តដាំអិលកនេះជាបន្តទៅទៀតបាទតាមស្ដាប់មើលគឺគាត់ដាំ5 6ហិកតាឯក្នុងមួយហិកតានេះគាត់បានលើកឡើងថាគាត់ទៅទិញពូជ មកកឡោចូល2លៀន2លៀនហើយនេះអត់ទាន់គិតដល់ថ្លៃទូទាត់ឯផ្សេងផ្សេងប៉ុន្តែបើគាត់នយោជ័យខាងដើមនោះថាការធ្វើចំការលក្ខនេះមកចប់សពគ្រប់ចំណាយ2លៀនគឺមានលក្ខណៈខុសគ្នាពលមាននៅគាត់ផ្ដាល់ឲ្យនឹងមិនដឹងថាការធ្វើបិទប្រកាសប្រមាណនោះទេក្នុងមហិច្ឆតាប៉ុន្តែអ្វីដែលគាត់ប្រកាសថាគាត់ឡៃឡុងឲ្យគេ គឺឥឡឹកមហិតានេះគឺបានអពីលៀន10ម៉ឺនអញ្ចឹងគាត់មិនដឹងចំណិញឬខាតទេអពីលៀន10ម៉ឺនហ្នឹងពីព្រោះថាគាត់ថាគាត់ទៅទិញក្ដោបមក1គីឡូហ្នឹងគឺប្រើបានមហិតាហើយតម្លៃវា2លៀនទៅហើយនៅថ្លៃភ្ជួររស់នៅថ្លៃដាក់ជីថ្លៃបាញ់ថ្នាំការថែទាំអីផ្សេងផ្សេងអញ្ចឹងទេអ្វីដែលគាត់លក់បានតែ2លៀន10ម៉ឺនមិនដឹងថាគាត់ខាតប្រមាណគាត់មិនបាននិយាយទេប៉ុន្តែគាត់ថាខាត អាយខាត់នេះគឺមានរយៈពេល2ឆ្នាំចុងក្រោយនេះឆ្នាំមុននោះគឺមានទឹកជំនិចពះហើយទឹកភ្លៀងខ្លាំងពេកទៅมันមានផលហើយគាត់លក់នេះគឺលក់ลายឡុងដើម្បីយកថ្ងៃដើមខ្លះពែព័ន្ធជាមួយនឹង7 8ឆ្នាំមុនគាត់មិនបានបញ្ាញថាលក់ខាត់ឬក៏ចនិចទេហើយបើតាមអ្វីដែលការលើកឡើងរបស់គាត់នេះគឺការតាមនេះដូចជាมันមានការណែនន់ឬក៏มันមានភี้ยวឬក៏ម៉យណាដើម្បី កំណត់ថាឥឡូវគាត់ទៅដាំស្អីដាំស្អីហើយគេទៅមកទិញយកកងត្រាមកទិញយកអីយ៉ាងម៉េចគឺអត់មានជាការសន្យាការព្រមព្រៀងរបៀបរ៉ូស៊ីដែលមានភញោជៈលក្ខណៈនោះទេអញ្ចឹងគាត់ដាំលក្ខណៈជាជាប្រពៃណីជាគ្រួសាររបស់គាត់ណានាមកទិញក៏ទិញទៅណានាមិនទិញក៏ទៅតាមដំណើយ៉ាងទៅ ប៉ុន្តែនៅក្នុងបញ្ហាឥឡឹកនេះគេមិនដឹងថាបើដាក់ច្រើនទៅនឹងអាចនាំចេញទៅក្រៅប្រទេសបានឬក៏យ៉ាងណានោះទេហើយបើយោងទៅតាមរបាយការណ៍របស់ខាងក្រសួងសេដ្ឋកិច្ចឬក៏ក្រសួងពាណិជ្ជកម្មខាងវិស័យកសិកម្មនេះគឺមានការនាំចេញក្នុងមួយឆ្នាំគឺក្នុងទឹកលុយដល់ទៅ4ទៅ5000លានដុល្លារនោះហើយក្នុងនោះក៏គេឃើញមានតែផ្នែកដំណាំកសិឧស្សាហកម្មដែលអាចຕົកប៉ានយូ ដ <pyatled> ូចជាគស៊ូដូចជាស្វ័យចន្ទីដូចជារបស់អ្វីផ្សេងផ្សេងស្រូវអង្ករអីចឹងនេះគឺជាព័ត៌មានមួយដែលខាងក្រសួងកសិកម្មហគូតែធ្វើការសហការណែនាំទៅលើថាតើផលិតផលដែលអាចរដ្ឋាភិបាលទុកបានរយៈពេលខ្លីគូតែដាំយ៉ាងម៉េចសម្រាប់ទីផ្សាររយៈពេលខ្លីហើយដំណាំប្រភេទណាដែលអាចកំពុងតែអាចនាំចេញទៅក្រៅប្រទេសបានគូតែមានសហគមន៍សម្រាប់កសិករទៅលើដំណាំ ទៅតាមផ្នែកមួយមួយនៅតាមភូមិដែលពួកគាត់ត្រូវតែដាំដោយស្ដាប់នៅអ្នកទីផ្សារដែលត្រូវតែកំងថាឡូវត្រូវស្វ័យចន្តីបើមិនជាដាំបានគួរតែដាំហើយត្រូវចំណាយដាំទុនយ៉ាងម៉េចឲ្យបាន Tiếp ជើងតម្លាយលក់នាំចេញហើយបើប្រៀបធៀបជាមួយនឹងតម្លាយនៅលើទីផ្សារនៅក្នុងប្រទេសគេគេមានតម្លាយ Tiếp ផងដែរនៅក្នុងការប្រកួតប្រជែងដើម្បីរកទិផ្សារនៅក្រៅប្រទេសសូម្បីតែអង្គការក៏ដូចគ្នានោះដែរអង្គការល្អដូចគ្នាបើគេលក់ថោកហើយយើងលក់ថ្លៃតើតើមូលហេតុអីបានជាគេលក់បានថោកចំណុចទាំងអស់នេះគួរតែផ្នែកជំនាញសិក្សាករណីឲ្យខាងកសិករនោះត្រូវចំណាយនៅក្នុងខ្ទង់ប្រមាណហើយកម្រិតបណ្ណាដែលអាចគួរឲ្យดำហើយបើសិនជាดำចេះតែดำទៅបានអត់ទិនផលប៉ុន្តែទិនផលវាខ្ពស់ឲ្យយកមកលក់វាមិនចេញនេះក៏ជាបញ្ហាមួយចោតដូចនេះ ជាជំនាញខាងក្រសួងកសកម្មឬខាងក្រសួងពាណិជ្ជកម្មនេះគួរតែកដោបឲ្យបានទៅលើសហគមន៍ជៀសវាងឲ្យប្រជាពលរដ្ឋគាត់ดำតាមសមាជីវូអ្នកឃើញតើមានដៃល្អគាត់ជិតទៅដាក់ យ៉ាងតើយន្តការផលិតផលគាត់គាត់លក់សម្រាប់តែបម្រើក្នុងស្រុកអានឹងជារឿងផ្សេងប៉ុន្តែសម្រាប់ការនាំចេញអានឹងគួរតែមានសេណារីយ៉ូមានផែនការណាមួយដែលមានបណ្ដាញទៅលើផ្នែកកសិកម្មនឹងរុញឲ្យទៅដល់ភូមិឃុំដែលក្នុងປີបច្ចុប្បន្ននេះគឺមានការបង្កើត ਮੰ ត្រីតាមឃុំ ਮੰ ត្រីទាំងអស់នេះគឺអាចជា ਮੰ ត្រីដែលជំនាញពាក់ព័ន្ធទៅលើខាងកសិកម្មឬក៏អាចពាក់ព័ន្ធទៅលើផ្នែកទីផ្សារដែរឬក៏យ៉ាងម៉េចពីប្រုហុសពេលខ្លះ ក៏ត ंत्री ជំនាញមែនដាំល្អមែនប៉ុន្តែបានតែដាំប៉ុន្តែអាទិភាវាអត់មានគួរតែពាក់ព័ន្ធគ្នាជាមួយនឹងខាងមន្ត្រីខាងពលិកម្មដែរបាទនេះគ្រាន់តែជាមតិយោបល់ខ្លះៗដែលដល់នៅការស្ថាបនាខ្លះដើម្បីជូនទៅដល់បងប្អូនកសិករយក